វីដេអូនេះមានអត្ថប្រយោជន៍មែនទែនសម្រាប់បងប្អូនថ្មីថ្មោងដែលគាត់ទៅលេងប្រទេសថៃបងប្អូនជឿហើយខ្ញុំចំណាយលុយត្រឹមតែ45បាតស្មើនឹង5000រៀលតែប៉ុណ្ណោះក្នុងការធ្វើដំណើរចាក់ចេញពីពលានយន្តហោះសុវណ្ណភូមិទៅកាន់ក្រុងបាងកកដែលមានចម្ងាយដីរហូតដល់20គីឡូម៉ែត្របងប្អូនតាមដានទស្សនាវីដេអូខ្ញុំឲ្យដល់ចប់បងប្អូននឹងដឹងពីវិធីធ្វើដំណើរដោយអស់លុយតិចបំផុតសួស្តីបងប្អូនអរគ្នាវីដេអូនេះគឺតពីវីដេអូចាស់ឥឡូវនេះខ្ញុំកំពុងតែស្ថិតនៅពលានយន្តហោះសុវណ្ណភូមិដដែលទេនឹងឲ្យខ្ញុំនឹងប្រាប់វិធីបងប្អូនពីរបៀបជិះរថភ្លើងលើអាកាសដើម្បីឆ្ពោះទៅកាន់គោលដៅរបស់យើងនឹងឲ្យគឺស្ថានីយ៍មួយទៀតដោយយើងមិនចាំបាច់ជិះតាក់ស៊ីព្រោះដោយសារបើសិនជាយើងជិះតាក់ស៊ីវាស្ទះហើយវាឆ្ងាយហើយមួយទៀតគឺយើងចំណាយលុយច្រើនអានេះគឺចំណាយលុយតិចមែនតើអូខេឥឡូវនេះខ្ញុំកំពុងតែដើរដើម្បីទៅរកកន្លែងវាយប៉ាសពតចេញណាបងប្អូនណានឹងឲ្យឥឡូវនេះគឺជាបអាកាសនៅខាងក្នុងពលានផ្ទាល់តែម្ដងពលានគេគឺធំខ្លាំងបងប្អូនហើយឥឡូវនេះគឺយើងបានចេញមកខាងក្រៅហើយកន្លែងនេះគឺកន្លែងយកអីវ៉ាន់នឹងអាចតែជាស្ដាយពួកខ្ញុំអត់មានអីវ៉ាន់អីទេពួកខ្ញុំមានតែប៉ុណ្ណា7គីឡូទេអញ្ចឹងយើងគ្រាន់តែចេញមកដើម្បីចាំគ្នាហើយក៏ធ្វើដំណើររកកន្លែងឈ្មោះទៅកាន់ទីតាំងទិញសំបុត្ររថភ្លើងដើម្បីជិះនឹងហើយហើយនេះបងប្អូនឃើញនៅលើបូតនេះគឺភាគច្រើនគឺជើងយន្តហោះដែលត្រូវចាក់ចេញនឹងហើយគឺមានច្រើនមែនតើបងប្អូនណាសង្កេតរាប់រយហ្នឹងហើយហើយឥឡូវនេះគឺយើងមកដល់ហើយគឺស្ថានីយ៍រថភ្លើងហ្នឹងគឺជាស្ថានីយ៍ខាង Airport ហ្នឹងហើយសុវណ្ណភូមិបងប្អូនណាហ្នឹងហើយជាខ្សែរថភ្លើងរបស់គេផ្ទាល់តែម្ដងដើម្បីដរិចទៅទីតាំងមួយគឺមានឈ្មោះថាភយាថៃឥឡូវនេះយើងចុះមកខាងក្រោមព្រោះដោយសារទីតាំងរកកន្លែងរថភ្លើងគឺនៅជាន់ខាងក្រោមបងប្អូនណាយើងមើលតាមផ្លាកសញ្ញាហើយយើងជិះតាមចរាយន្តរបស់គេមកអញ្ចឹងមកហើយចរាយន្តរបស់គេគឺស្រួលហើយបងប្អូនណាគឺវារៀបស្មើមកពួកពេលគេធ្វើមកគឺគេតម្រូវទៅលើអ្នកធ្វើដំណើរផ្ទាល់តែម្ដងហ្នឹងហើយនិយាយទៅយើងអាចដាក់អីវ៉ាន់ឬក៏កាន់អីវ៉ាន់អីវាអត់សើទៅអញ្ចឹងណាជាងចដាលដែលមានកលិកលៈអញ្ចឹងទៅអូខេឥឡូវនេះយើងកំពុងទៅចុះទៅជិតដល់ខាងជាន់ក្រោមហីបងប្អូនហ្នឹងហើយនេះគឺជាវិធីមួយងាយស្រួលសម្រាប់បងប្អូនព្រោះដោយសារមានបងប្អូនខ្លះគាត់ឆ្ងល់អញ្ចឹងណាគាត់គិតថាពេលដែលយើងចេញពីពលានយន្តហោះសុវណ្ណភូមិមកដាច់ខាតគឺយើងត្រូវទៅជិះឡានតាក់ស៊ីទៅមែនគឺមិនមែនទេបងប្អូនយើងមានវិធីងាយងាយមែនតើគឺការជិះរថភ្លើងលើអាកាសហ្នឹងហើយបងប្អូនណាអញ្ចឹងពួកខ្ញុំបានទិញសំបុត្រគឺម្នាក់45បាតបងប្អូនហ្នឹងហើយយើងគុណគ្នាយើង4នាក់គឺវាអស់180បាតហើយយើងត្រូវអាប់លុយមកវិញគឺ20បាតបន្ទាប់មកទៀតគឺវាចេញកាក់មួយដែលបងប្អូនបានឃើញចេះវាមានកាក់ពណ៌លឿងឬក៏ពណ៌ខ្មៅអីចឹងទៅហ្នឹងហើយហើយឥឡូវនេះគឺខ្ញុំកំពុងតែចាំរថភ្លើងហ្នឹងផ្ទាល់តែម្ដងព្រោះដោយសារយើងមកដល់គឺរថភ្លើងគឺអត់ទាន់មកដល់ទេហ្នឹងហើយហើយក៏មានអ្នកដំណើរផ្សេងផ្សេងទៀតដែររងចាំដូចគ្នាបងប្អូនណាហើយទីតាំងកន្លែងនេះបងប្អូនប្រយ័ត្នមែនទែនពេលដែលទ្វារបើកគឺយើងកុំទាន់ប្រញាប់ចូលហ្នឹងហើយយើងធ្វើម៉េចឲ្យខាងអ្នកខាងក្នុងគាត់ចេញឲ្យអស់មកដើម្បីយើងបន្តចូលទៅខាងក្នុងបានគេអនុញ្ញាតឲ្យយើងចូលអានេះរថភ្លើងកំពុងតែបើកនៅលើផ្លូវបងប្អូនណាហ្នឹងហើយនិយាយទៅរថភ្លើងនេះគឺនៅខាងក្រោមទេវាបើកពីក្រោមលហោឡើងទៅដល់លើផ្ទាល់តែម្ដងហ្នឹងហើយយើងឃើញថានៅក្នុងរថភ្លើងនេះគឺមានមនុស្សម្នាច្រើនមែនទែនហើយភាគច្រើនអ្នកដែលជិះរថភ្លើងនេះសុទ្ធសឹងតែជាអ្នកធ្វើដំណើរតាមយន្តហោះណាបងប្អូនណានេះបងប្អូនគោលដៅរបស់គេគឺពីសុវណ្ណភូមិហ្នឹងហើយឈ្មោះលហោមកដល់ច្រើនស្ថានីយ៍មែនទែនចុងក្រោយគឺយើងឈប់នៅភយាថៃនឹងឯជាស្ថានីយ៍ចុងក្រោយអូខេបងប្អូនទាំងអស់គ្នានេះគឺជាតាមផ្លូវបងប្អូនណានឹងឯយើងឃើញមានឡានខ្វាត់ខ្វែងជិះទៅមកអញ្ចឹងទៅខ្ញុំថតចេញពីប្អូននៃរថភ្លើងបងប្អូនណានឹងឯហើយសម្រាប់បងប្អូនដែលគាត់ចង់មកលេងប្រទេសថៃបងប្អូនអាចមើលវីដេអូនេះដើម្បីងាយស្រួលជាពិសេសអ្នកគាត់ដែលមកលេងថៃដបងដបងអីគាត់អាចដឹងវិធីនៃការជិះរថភ្លើងអីអញ្ចឹងគឺគាត់អាចសាកល្បងបានគឺពិតជាមានភាពងាយស្រួលមែនទែនហើយឥឡូវនេះគឺយើងមកដល់ស្ថានីយ៍ភយាថៃបងប្អូនប៉ុន្តែយើងនៅជាន់លើអញ្ចឹងយើងត្រូវកានេះចូលទៅក្នុងប្រអប់នេះបងប្អូនណាហ្នឹងហើយអាហ្នឹងគឺម៉ាស៊ីនគេអូតូម៉ាទិចហ្មងដើម្បីវាបើកទ្វារយើងអាចឆ្លងកាត់បានឥឡូវខ្ញុំដាក់ចូលហើយអូខេហើយខ្ញុំក៏បន្តតាចុះទៅជាន់ក្រោមព្រោះនេះនៅជាន់លើទេអញ្ចឹងស្ថានីយ៍ភយាថៃ BTS គឺយើងត្រូវចុះចដាយន្តមកតង់ទៀតដើម្បីទៅដល់ទីតាំងដែលយើងត្រូវឆ្លងកាត់ស្ថានីយ៍ហ្នឹងទៅទីតាំងរបស់យើងដើម្បីគេងនៅតែលណាមកដល់ភ្លាមគឺពួកយើងបានដើរសំដៅមកតូបនេះព្រោះដោយសារឃើញគេមានលក់ប្រភេទនំអាហារសម្រន់ណាហ្នឹងហើយគឺច្រើនមែនទែនជាពិសេសប្រភេទនំប៉ាវនេះគឺគេមានគ្រប់រសជាតិតែម្ដងហ្នឹងហើយសូម្បីតែប្រភេទជានំឬក៏ឌីមសាំអីផ្សេងៗក៏គេលក់នៅកន្លែងនេះដែរអញ្ចឹងយើងក៏សម្រាប់ចិត្តទៅញ៉ាំតិចទៅដើម្បីគេហៅថាកុំឲ្យវាឃ្លានណាព្រោះទៅមុខគឺពួកយើងនឹងបន្តទៅញ៉ាំបាយអាហារថ្ងៃត្រង់នៅទីតាំងមកកន្លែងទៀតអូខេបងប្អូនទាំងអស់គ្នាវីដេអូខ្ញុំបន្តទៀតខ្ញុំនឹងប្រាប់ពីវិធីទិញសំបុត្ររថភ្លើងពីស្ថានីយ៍ភយាថៃទៅស្ថានីយ៍ផ្សេងៗទៀត